្លូវមួយខ្សែនៅស្រុកមងរស្មីកំពង់បែកផុកសឹងមិនអាចធ្វើដំណើរបានស្ទើរតែខ្លាយទៅជាដីស្រែទៅហើយផ្លូវមួយខ្សែប្រវែង12គីឡូម៉ែត្រស្ថិតក្នុងគម្រោងរបស់មន្ទីរអភិវឌ្ឍន៍ជនបទកំពង់បែកផុកស្អិតស្ទើរតែមិនអាចឲ្យប្រជាពលរដ្ឋអាចធ្វើដំណើរបានក្រោយពេលមានភ្លៀងធ្លាក់មកម្ដងម្ដងបច្ចុប្បន្នគេសង្កេតឃើញថាមានផ្លូវមួយខ្សែដែលបែកចេញពីផ្លូវជាតិលេខ5ឆ្លងកាត់ភូមិជ្រៃរុនភូមិអំពិលឈូងនិងភូមិប្រៃរកាទៅទល់នឹងប្រឡាយ17ស្ថិតក្នុងឃុំរស្មីក្រាំងស្រុកមងរស្មីខេត្តបាត់ដំបងដែលមានប្រវែងប្រមាណ12គីឡូម៉ែត្រកំពុងប្រឈមបញ្ហាភក់ច្រមស្ទើរតែធ្វើដំណើរមិនបានពិសេសគឺសិស្សសាលាដែលមានពេលខ្លះត្រូវអាក់ខានក្នុងការសិក្សាដោយសារតែការធ្វើដំណើរទៅកាន់សាលារៀនមិនកើតមជ្ឈដ្ឋានមួយចំនួននៅទីនោះបាននិយាយថានៅប៉ុន្មានឆ្នាំមុនគឺមានក្រុមការងារបានឈូសឆាយនិងចាក់ពង្រាបដីសហើយក៏បានទុកចោលរហូតមកទល់នឹងពេលនេះគឺមានរយៈពេលប្រហែល3ឆ្នាំមកហើយជ្រៃរុនតែគេមិនទាន់ឃើញស្ថាប័នពាក់ព័ន្ធណាមួយទៅធ្វើបន្តទៀតសោះដោយគេគ្រាន់តែឮថាផ្លូវមួយខ្សែនេះគឺមានគម្រោងក្រាលកៅស៊ូតាមរយៈដំណឹងនេះបានធ្វើឲ្យប្រជាពលរដ្ឋមានការសប្បាយរីករាយនិងត្រេកអរក្រៃលែងប៉ុន្តែនៅទីបំផុតរយៈពេល3ឆ្នាំបានកន្លងផុតទៅដោយមិនបានឃើញស្រមោលគ្រឿងចាក់បន្តសកម្មភាពនៅទីនោះទៀតឡើយធ្វើឲ្យការធ្វើដំណើររបស់ប្រជាពលរដ្ឋពិសេសគឺសិស្សានុសិស្សមានការលំបាកជាខ្លាំងក្នុងការធ្វើដំណើរឆ្លងកាត់ផ្លូវមួយខ្សែនេះជាក់ស្ដែងដោយមានពេលខ្លះសិស្សអាចត្រឡប់ទៅផ្ទះវិញដោយសារតែមិនអាចធ្វើដំណើរទៅដល់សាលាបានក្រោយពេលដែលមានភ្លៀងធ្លាក់រួចមកជុំវិញបញ្ហានេះដែរនៅព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2024នេះលោកវ៉ាន់ថុលប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តបាត់ដំបងបានមានប្រសាសន៍តាមទូរស័ព្ទថាផ្លូវមួយខ្សែនោះគឺជាគម្រោងរបស់អង្គការចៃការហើយក៏មិនមានការបោះបង់ដែរក្រោយពីបានពង្រាបដីម្ដងរួចមកហើយដែលអខាននេះគឺជាការពន្យារពេលដើម្បីសិក្សាលម្អិតនិងត្រៀមក្រាលកៅស៊ូនៅចុងឆ្នាំ2025